nhẹ đại ca năm đại cho mà cái bản tu trop cái lôi hồ châu nó cứ nâng miên lôi hồ châu tràn rọc xì miên ban tu liệp thông nơi trong năm pi quan bọc hay bọc mùi hai chấm này cái sổ phẹt miền cô là trong năm chấm 4 pi nước bạn này thà nhẹ nu nâng miên sổ phẹt miền cô nhẹ nu nâng miên sẽ cái đấy sốc nhẹ nu nâng miên sẽ cái đấy sốc tàng plei chất tàng plei cái tàng sổ phẹt miền cô không cô xa tàng chi và phi vào nơi anh chẳng thấy bà chẳng này lấy nên nhom thì dây ẩm pi cái bậc tu trop đại chia đà ra sa muối đại cho là không năm pi quan mà phay vào muối hai việc ba nè cả năm chục nón pi chẳng năm pi muối cứ năm màu mè cứ chỉ năm muối để miên pop miên sầm nang đại cái màu ha sầm nang đại cái bậc tu trop re trong lục nè đại cái này năm màu mè chẳng sầm sông ô sa tơ đào lục nè đại cái năm màu mè của năm màu mè để không năm pi quan mà phay vào muối ní dựng đăng thà đi xây lá dựng đăng thà đi xây lõ dựng đăng thà năm ní việc thất này nông năm lồng đập pi muối đại trong nơi đi xây đại hệ khang này vấn đề lấy ní đó bên tại trong ban con cô đà ra sa bằng than tiết tam bị chia đà ra sa sắp tai miên đà ra sa mũi tiết đại chia đà ra sa bom liệp non sầm nang nứng cho trong nẹt đại ca năm mà mè chân nẹt đại ca năm mà mè mình trâm tại trăm pi quan mà phay vào mũi miền liệp miền chơi hên khang hay lấy thêm một căn tại hên và thêm tiết cứ cái lôi hồ chốt cái bẩn tu trop bàn cho chốt đó nẹt ca năm mà mè chân nẹt ca năm mà mè để không trăm pi quan mà phay vào mũi nó cứ cổng pul hên hay hên khang tiết hay nâng tu liệp nâng tu lôiในក្នុងឆ្នាំ2026ដោយសារអ្នកកាឆ្នាំមួយម៉ែមករយៈពេលចុងក្រោយនេះគឺមិនសូវជាល្អប្រហែលទេតែងតែមានបញ្ហាតែងតែមានឧបសគ្គតែងតែមានរឿងរ៉ាវចូលមកជាច្រើនអាណ័យកັບការអញ្ចឹងបានយើងចង់យើងសួរខ្លួនឯងថាតើពេលណាបានលោកអ្នកដែលកើតឆ្នាំមួយម៉ែឬមួយក៏ខ្លួនឯងដែលកើតឆ្នាំមួយម៉ែនឹងឃើញសេចក្តីសុខសេចក្តីចម្រើនគេព្រោះជីវិតរបស់យើងណាជីវិតយើងធ្វើតែបុណ្យយើងធ្វើតែសេចក្តីល្អយើងជួយគេយើងគិតគេយើងអាណិតគេយើងខ្វល់ពីគេគ្រប់ពេលវេលាគ្រប់បែបយ៉ាងប៉ុន្តែដល់ពេលដែលគេហៅថាការតបស្នងមកវិញគឺយើងកម្រនឹងទទួលបានជួបពាក្យខ្មែរគេថាមួយម៉ែបានទៅបានតែជួយគេតែជួយយើងទេហើយមកជីវិតអ្នកកើតឆ្នាំមួយម៉ែនឹងមិនដែលមានអ្នកគិតមិនដែលមានអ្នកខ្វល់ពីយើងទេទោះបីជាយើងធ្វើសេចក្តីល្អដាក់ដល់គេនៅកម្រិតណាក៏គេមើលមិនឃើញយើងដែរចឹងខ្ញុំអត់និយាយអំពីអ្នកកើតឆ្នាំមួយម៉ែច្រើននេះកុំឲ្យវាមានឈឺចាប់វាក្តុកក្រួលវារំជួលចិត្តព្រោះយើងដឹងខ្លួនយើងហើយថាយើងកើតឆ្នាំមួយម៉ែនឹងយើងពិបាកយើងវេទនាបែបណាចឹងអ្នកដែលកើតឆ្នាំមួយម៉ែខ្ញុំមិនបាច់រាយរាប់ទេព្រោះបងប្អូនដឹងខ្លួនឯងហើយចឹងអ្នកដែលកើតឆ្នាំមួយម៉ែបើបានឃើញនៅវីដេអូនេះលោកអ្នកកុំអស់រំលងលោកអ្នកខមមិនលេខសំណាងលេខ168លោកអ្នក share វីដេអូលោកគ្រូមហាជុំដាក់លេខ168នៅក្នុងឆ្នាំ2026នេះផ្កាយសំណាងផ្កាយបន្ទុះទ្រពផ្កាយមហាលៀបនឹងចូលចំលោកអ្នកដែលកើតឆ្នាំមួយម៉ែចឹងរាសីអ្នកកើតឆ្នាំមួយម៉ែនឹងផ្ទុះលៀបនឹងផ្ទុះសំណាងនឹងហេងខ្លាំងនៅក្នុងឆ្នាំ2026ហើយអ្នកដែលកើតឆ្នាំមួយម៉ែនេះមិនត្រឹមតែនាំលៀបនាំសំណាងដល់ខ្លួនឯងទេអ្នកដែលកើតឆ្នាំមួយម៉ែនេះក៏នឹងនាំលៀបនឹងនាំសំណាងទៅកាន់អ្នកដទៃនៅជុំវិញខ្លួនដែរចឹងចឹងនៅក្នុងឆ្នាំ2026នេះអ្នកណាមានបងប្អូនមានស្វាមីមានសាច់ញាតិដែលកើតនៅឆ្នាំមួយម៉ែហ្នឹងអាចរកស៊ីជំនួញជួញដូរធ្វើការមួយគាត់មួយម៉ែហ្នឹងក៏នឹងនាំលៀបនាំសំណាងទៅដល់អ្នកផងដទៃដែរអញ្ចឹងបាននៅក្នុងឆ្នាំមួយម៉ែនេះបានអញ្ចឹងបានន័យថានៅក្នុងឆ្នាំ2026នេះម្នាក់គេចង់បានលៀបបានជ័យដែរប៉ុន្តែគេអត់មានសាច់ញាតិអ្នកកើតឆ្នាំមួយម៉ែហើយខ្លួនឯងមិនមានឆ្នាំមួយម៉ែទេមិនដឹងធ្វើម៉េចឲ្យហេងឲ្យកាក់កបខ្លាំងអញ្ចឹងទាំងឆ្នាំមួយម៉ែក្តីមិនមែនឆ្នាំមួយម៉ែក្តីគឺគេត្រូវយកសត្វប៉ប៉ែដែលជាតំណាងឲ្យតួរាសីមួយម៉ែហ្នឹងយកមកដាក់នៅក្នុងផ្ទះគេឲ្យយកសត្វប៉ប៉ែយកមកដាក់នៅក្នុងផ្ទះដាក់ដើម្បីអីព្រោះប៉ប៉ែហ្នឹងគឺតំណាងឲ្យអ្នកកើតឆ្នាំមួយម៉ែហើយអ្នកដែលកើតឆ្នាំមួយម៉ែក៏ដូចជាសត្វប៉ប៉ែហ្នឹងតារាសាស្ត្របន្ទុះទ្រពតារាសាស្ត្រសុភមង្គលបានរះមកចំចឹងបើគេអ្នកកាត់ឆ្នាំមួយម៉ែរះមកចំឆ្នាំមួយម៉ែគេហើយគឺគេនឹងរាសីឡើងផ្ទុះហើយបើយើងមិនមែនកាត់ឆ្នាំមួយម៉ែទេយើងបានអីមករះចំចឹងយើងត្រូវមានសត្វប៉ប៉ែយកមកដាក់នៅក្នុងផ្ទះពេលដែលតារាសាស្ត្ររះចំមួយម៉ែយើងអត់មួយម៉ែមែនប៉ុន្តែវាចំនឹងប៉ប៉ែធ្វើឲ្យយើងនឹងផ្ទុះលៀបដូចគ្នាដែរហើយបើយើងឆ្នាំមួយម៉ែហើយបើយើងមានប៉ប៉ែទៀតរះមកគុណនឹងពីរអាមួយម៉ែខ្លួនឯងក៏រាសីឡើងអារះចំប៉ប៉ែនៅផ្ទះយើងទៀតរាសីកាន់តែឡើងខ្លាំងទៀតហើយអាប៉ប៉ែដែលយកមកដាក់នឹងមិនមែនចេះតែដាក់ផ្ដេកផ្ដាស់ប៉ប៉ែធ្វើពីឈើប៉ប៉ែទិញពីផ្សារប៉ប៉ែទិញពីអីមិនមែនទេបងប្អូនប៉ប៉ែនឹងគឺជាប៉ប៉ែដែលធ្វើឡើងតាមក្បួនខ្នាតហុងស៊ុយពិតប្រាកដចឹងក្បួនខ្នាតហុងស៊ុយពិតប្រាកដហ្នឹងគឺយើងត្រូវរើសជ្រើសរើសហើយមិនត្រឹមតែធ្វើតាមត្រឹមត្រូវក្បួនខ្នាតហុងស៊ុយហើយតើប៉ប៉ែហ្នឹងមានការប្រសិទ្ធិបលីការត្រឹមត្រូវតាមក្បួនតាមខ្នាតទៀតចឹងជាក្តីកង្វល់របស់ខ្ញុំគេលោកខ្ញុំប្រាប់ទៅបងប្អូនទៅរកប៉ប៉ែមិនបានដាក់ទៅវាមិនកាក់កបវាមិនរីកចម្រើនធ្វើឲ្យខ្ញុំមានសេចក្តីព្រួយធ្វើតាមគ្រូមហាជុំយកប៉ប៉ែមកដាក់ឲ្យប៉ប៉ែហ្នឹងដាក់ឲ្យនៅតែសើនៅតែចង្អែរកស៊ីមិនមានអាហ្នឹងមកពីយើងវាអត់មានប៉ប៉ែត្រឹមត្រូវចឹងខ្ញុំក៏បង្ខំចិត្តរៀបចំប៉ប៉ែហ្នឹងយកជូនលោកអ្នក
เนี่ยปะแป้งตัวแต่ปะแป้งจังเนี่ยบองโอนนะบ่าปะแป้งเนี่ยยมเพื่อไล่ต่อตัวในเมียนกาประสิทธิบริการตรมเตยให้เมียนกาปลอกปรุงตรมเตยให้เพื่อตามขบวนขนาดบองโอนก่อนในยอดตึกนักดาราซาบรรทุกตรอบดาราซาสองแพะเมียนก้นดาราซาลุยหนึ่งแพะโจลมาจอมบองโอนหนึ่งเราซิงเมียนเลยมันทานเนี่ยการชามปะแป้งครวนไอ้ก็ได้มันทานเนี่ยการชามไอ้ก็ได้ในคำชามปีปอนมาไพ่ผมวินี่คือเตยกระดาษหูปะแป้งนี่หนึ่งนอมเรียบนอมสำนางให้ปะแป้งนี่กลมอ้อยบองโอนโยนฉลามเจตระปะแป้งประเดี๋ยวบองโอนนะปะแป้งยมในขังขมนี่เมียนชั่วซอกยมยมดักนำไปจากน้ำไปดังทาระบอกยมโยนตระดักเฮงกับกอบเอาซิงเมียนบานจังบองโอนนะในน้องชนะปีปอนมาไพ่ผมวินี่คือปะแป้งหนึ่งนอมเรียบเตียงเนี่ยหน้ากอดดอยเอาแต่เมียนหูปะแป้งนี่โยนแต่ดักในคำเตียงหนึ่งเมียนบรรทุกตรอบการล้างกรุบชนะให้ไปยืนการชนะปะแป้งให้ยืนเมียนหูปะแป้งแต่ดักเทียดบองโอนกันแต่ประตูตรอบให้ปะแป้งย่อมอย่างเมียนสำหรับเชี่ยวจูนบองโอนปันใต้เหมือนเมียนชราเนี่ยเมียนแต่ติ๊กตัวใจบองโอนจังบ้านไปยับชาโจลเพกเชี่ยวหรือมวยกอดแตะต้องตามเลขเตเลกรามลูกครูโซนจัดกดมาไพ่ปรับบ้วนมาไพ่ปรับบ้วน3 8โซนจัดกดมาไพ่บ้วน3 8โซนกลางบ้วนสายกด8 6 3 8